និយាយថាទេចំពោះព័ត៌មានខ្លាំងៗខ្ញុំបាទឈ្មោះគៀប៊ូប្រធានមន្ត្រីបរិស្ថានខេត្តកញ្ចេះខ្ញុំសូមគាំទ្រទាំងស្រុងអំពីយុទ្ធនាការប្រឆាំងនឹងព័ត៌មានខ្លាំងៗនេះយើងដឹងហើយថាព័ត៌មាននេះគឺជាអំណាចទី4បន្ទាប់ពីអំណាច3ទៀតគឺទី1អំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការការចែកចាយនិងការផ្សព្វផ្សាយព័ត៌មានមិនពិតនេះវាជាអធិពលច្រើនទី1វាជាប់ទៅដល់បកការយល់ច្រឡំណាក្នុងចំណោមសាធារណជនហើយទី1ទី2គឺវាបង្កចលាចលសង្គមដែរបាទហើយទី3គឺវាអាចធ្វើឲ្យមានការខាត់បងផលប្រយោជន៍ខាត់បងទុនធានទាំងពេលវេលាថវិកាដូចជាខ្មែរយើងថាចាញ់បោកគេណាកាលណាយើងមិនបានវិភាគឲ្យបានត្រឹមត្រូវហើយយើងចេះតែជឿទៅលើព័ត៌មានគេថាព័ត៌មានទាំងអស់សត្វតែពិតហ្នឹងគឺវាមិនត្រឹមត្រូវទេអញ្ចឹងមុននឹងយើងជឿព័ត៌មានការផ្សាយព័ត៌មានណាមួយយើងត្រូវតែមានប្រភពច្បាស់លាស់ថាតើប្រភពព័ត៌មានណាខ្លះដែលយើងត្រូវជឿជាក់ឧទាហរណ៍ថាព័ត៌មានយើងត្រូវជឿទី1 ពេករបស់សម្ដេចតេជោពេករបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីហើយនឹងពេករបស់ក្រសួងការពារជាតិពេករបស់អ្នកនាំពាក្យរដ្ឋាភិបាលឡើងនឹងឡាក់បាទហើយនឹងពេករបស់ក្រសួងស្ថាប័នដែលទទួលស្គាល់រដ្ឋាភិបាលអានឹងជាព័ត៌មានដែលយើងគួរទុកចិត្តបានចំណែកឯព័ត៌មានដែលមិនមានប្រភពច្បាស់លាស់អញ្ចឹងយើងមិនគួរជឿទេបាទអញ្ចឹងវាធ្វើឲ្យដូចយើងជួបខាងដើមធ្វើឲ្យមានការខាត់បងទាំងពេលវេលាខាត់បងថវិកាធ្វើឲ្យយើងមានចលាចលក្នុងសង្គមអីចឹងមានការភ័ន្តច្រឡំក្នុងនាមខ្ញុំមន្ត្រីបរិស្ថានខេត្តកញ្ចេះថ្មីនេះក៏មានបទពិសោធន៍ច្រើនទាក់ទងនឹងការផ្សព្វផ្សាយព័ត៌មានពិតដែលប្រជាពលរដ្ឋរបស់យើងមួយចំនួននេះតែគាត់មិនបានវិភាគមិនបានពិចារណាហើយគាត់ជឿស្លងទាំងស្រុងទៅលើព័ត៌មានមិនពិតទាំងអស់ហ្នឹងខ្ញុំលើកឧទាហរណ៍ថាក្រុមហ៊ុនគាត់មានទទួលបដិសេធសេដ្ឋកិច្ចពីរដ្ឋាភិបាលណាហើយគាត់ឈូសឆាយដីដាំដំណាំដាំកៅស៊ូរបស់គាត់ទេក្នុងក្រុមហ៊ុនរបស់គាត់ប៉ុន្តែអ្នកសារព័ត៌មានមួយចំនួនគាត់ឃើញរូបភាពខាងក្រៅហ្នឹងគាត់ទៅផ្សាយថាការឈូសឆាយដីហ្នឹងគឺឈូសឆាយដីក្នុងតំបន់កែធម្មជាតិដែលគាត់ឲ្យច្បាស់ថាតើវានៅក្នុងដីរបស់បរិស្ថានមួយដីរបស់ក្រុមហ៊ុនអញ្ចឹងគាត់ផ្សាយថាមានជនអ ுக ្រិតប្រជាជនហ្នឹងទៅឈូសឆាយដីក្នុងដីរបស់បរិស្ថានហើយប្រធានមន្ត្រីបរិស្ថានខេត្តកញ្ចេះក៏ដូចជាស្ថាប័នផ្សេងមិនលវីលវល់មិនបង្ងើយកតាយដល់ពេលមន្ត្រីយើងចុះអនុវត្តដាប់ចុះទៅដល់សិក្សាឲ្យទីតាំងផ្ទាល់ឃើញថាការពិតជាដីរបស់ក្រុមហ៊ុនទេហើយមិនដីបរិស្ថានប៉ុន្តែមុននឹងយើងរកខុសត្រូវឃើញហើយយើងជឿស្លងតែម្ដងឃើញថាមានប្រជាជនរាប់រយរាប់ពាន់នាក់គាត់ like comment ទៅលើ page របស់គាត់បាត់ហើយអញ្ចឹងទេខ្ញុំគិតថាការដែលបង្ហោះឬមកកចែកចាយព័ត៌មានបំផិតនេះវាធ្វើឲ្យគ្រោះថ្នាក់ដល់សង្គមជាតិរបស់យើងទាំងមូលហើយវាជាវប្បធម៌មួយដែលថាចូលចិត្តលាបពណ៌ដាក់គ្នាវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសស្ថាប័នអង្គភាពផ្សេងៗឬអង្គភាពបរិស្ថានជាដើមកន្លងមកហ្នឹងមុននឹងយើងជឿទៅលើព័ត៌មានអីមួយគួរតែមានប្រភពច្បាស់លាស់ដូចយើងជម្រាបជូនខាងដើមហ្នឹងប្រភពខាងលើហ្នឹងនិយាយថាទេចំពោះព័ត៌មានខ្លាំងៗ